ពេជ្រសេហាការប្រកួតប្រមាណសប្តាហ៍មុនទទួលបានជ័យជំនះដែរក៏ប៉ុន្តែថ្ងៃនេះចាំមើលមើលបាទមកយ៉ាងទៅគ្រូបង្វឹករបស់គេកំពុងទទួលមុនអាកុំឲ្យឈ្នះជ្នះបាទលៀបនាំសំណាងឧបទ្រពចង្រៃចាក់ឲ្យឆ្ងាយចាប់ដើមមកគោក្រហមនេះគេថា 72ដល់ប្លូខនវ៉មីរ៉ា73មកគោនេះតែបន្តិចទេមកគេវិជ្ជាហាកីឡាករមកពីសមាគមកីឡាប្រដាល់ក្រសួងការពារជាតិហើយមកគោខៀវគឺជាកីឡាករមកពីខនកែនប្រទេសថៃហើយទីចង្វាត់ខនកែនថៃឡែនហេតនិយាយទៅអីអើយបបិសាប 80ដងមកគោខៀវហើយមកគោក៏ហោកៅសិបបីដងមានគ្នាគ្នាដែរកៅហើយពេជ្រសេហាចូលជួយវិញវិញជាយឹមដើរចូលទៀតចូលជើងក្រោមរបស់ពេជ្រសេហាទីលឹកមើលរបស់គេទីលឹកយ៉ាងហើយគេមកទីលឹកទីលឹកយ៉ាងហើយទីលឹកពេជ្រថាមឿងខេន วัดเวงระบบไปเสียหาเวลาก่อระบบกัมพูชายืนจรวดบอสทีเล็กของโกคิวจะลากอไทยเออออฟเซนเบิ้มไล่เกยเบิ้มเกยออฟคุณดักการบาลเนี่ยต่อสู้ดอกจ้าเบิ้มเคยปังปังตะโกไล่ปังกัมราเรียกได้บ้านจริง ทีเล็กออมรุ่งไกลไปจะหาพี่ยิมจะตื่นอะไรดีแหวนพลังงานกระดาบใบสันไปจะหาดาจูโลชเวงทีเล็กกอดเชิงกราวมวยได้โลชเวงดันนำไปจะหาอาจำโกได้บ่าทีเล็กนี่ได้แหวนจึงไปจะหาเรียดบ่าโอ้โหเชียงติ๊กยิมกอดชเวงระบาดทีเล็ก ลากอไทยสนามระบบไปสนามอะไรลืมจะกงมวยแม่นลืมจะกงหลังจะกงสนามมวยจะได้ไปใส่ฮาเอาเกลียร์ราบิตีกูขบ่าหลังจะกงทีเล็กทีเล็กที่ทักเมืองแขนมาปิดคอนแกนโลเจอร์สวิงไปใส่ฮามาตัดที่มวยในกระดาษสีส้มสมาร์ทเพียบกินเส้น นั่นสมัครเพียบรอเชียงกำลังกำลังเชียงนำระบบไปชนะตบช่วยระบบทีเล็กมาไปชนะในละฮะแล้วแต่ทีเล็กเชียงก็ลาได้เอาจบครับจะกงฮึอ่าเนี่ยจับติดจับติดตีมวยเนี่ย เทศนาการประกวดชิมตอเชียงดาวเทคนิคปีเอฟูมิตรเพียบการประชิดไทยมังกรกระหอบปิดเซฮามังกรเคียวทีแรกกีฬากอดไทยทีแรกนี่คือหนึ่งมังหายกลุ่นการประกวดเบอร์จุ่มจมวยในกีฬากอดการประชิดเนี่ยการดันจักระน้ำไหลใส่กับบัตรดาวในกรามกอดเดล่าไปเลยมาใหญ่โจกระดับได้ระบบปิดเซฮาฮึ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 
Mình cũng thấy thì lại cái cung chương cuốn à. Chương về là chương cuốn. Tay về chương về là cuốn cuốn. À cho thì lại. À thì lại thì thật mướn thẹp. Cuốn cuốn. ทางเมืองแท้นี้พวกคลับก็ได้ก็ตัดโบตัวที่พวกกลางกองมาต่อกับตัวจังกระดองมาคือทางที่แรกที่ทางเมืองแท้โดยกลางกองบื้อขาวจ้ะบื้อขาวเป็นจำแนกพวกคลับช่วยมาทอนมาใส่หาใส่ไก่สุดดำจะตรงช่วยใส่ดำใส่หาจะตรงช่วยซ้อมไว้ทีแรก ขอบคุณขอบคุณน้องคาราบาวแล้วต่อสู้ดอจ้ะโจมสำเร็จเฮาเอาคลั่งๆมวยมาไปใส่หานี่บังคับกระโดดนึงสังเวียนคาราบาวไปดอกกันแล้วครับมาเป็นเนี่ยเป็นใจ
ៃស្នាមរបស់សៃហាជង់ឆ្វេងជង់សងវិញកៃស្នាមសៃហាជង់ពីណាក់លោកវ៉ៃសបាល់ទៅបៃไก่สนามใส่ห่าไก่ช่วยใส่ห่าไก่ระบาดที่แรกเลยจะตรงช่วยไก่สนามที่แรกไก่ช่วยต่อใส่ห่าตรงไก่ไก่ระบาดใส่ห่าចាប់ទឹកទី2ចាប់ទឹកទី3ទីជំនាញ B12លួយដល់ការបាក់បោប្រកបដោយសវត្ថិភាពកំឡុងខ្លាំងខ្លាបញ្ញាឆ្លាតវៃការបាល់អ្នកតស៊ូដ៏អស្ចារ្យចៃរង្វាន់ម៉ូតូយ៉ាម៉ាហាហ្វីណូ300គ្រឿងនិងលុយ75តែរង្វាន់អចាប់ដាក់អោបពីជង្គង់របស់វាអ៊ីលិចម៉ូតូហ្វីលពេជ្រសេហាក្រហមកម្ពុជាបានផលញ៉ាកណ្ដាលបាយសិនអើចាំមើលការប្រកួតតនេះយ៉ាងម៉េចទៅហើយឆ្វេងគីឡូរបស់បញ្ញាស្ដាំម្ដាយឡើងស្គងបោកកែងមួយទៀតអោចាគូមបែកពេជ្រទៅហាហើយបាទបាទពងក្រហមទៅលាយមកបាត់ទៅហើយលោកវុធសូមសម្លេងញោមឲ្យខ្លាំងខ្លាំងទៅកូនគ្នាឯងពងក្រហមពេជ្រសៃហាបាត់ទៅហើយទុកឲ្យលោកវ៉ែនសផលជូតឈាមសិនឈាមហូរដល់បាត់ទៅហើយបាទសម្រាប់ចៅខាងឆ្វេងកែងរបស់ទីលេខឯមិញនេះបាទកែងទីលេខវាយបាននេះលោកអាជ្ញាត្រូវការជំនួយការពីគ្រូពេទ្យឬមិនបាទមិនហើយបាយធំពេកក៏ពិបាកដែរអូហៅគ្រូពេទ្យមើលសិនប្រកបបន្តបែកជាហាគេលើកដៃថាខ្ញុំបែកមែនតែខ្ញុំមិនទាន់អស់កម្លាំងទេបាទបើសិនជាគេបិឈប់បិឈប់តែស្នាមបែកអាហ្នឹងក៏ចាញ់ដែរបាទចាញ់ទៅគ្នាហើយតែគេបិឈប់ការគាត់ហ្នឹងក៏ចាញ់ដូចគ្នាបាទធ្វើម៉េចបែកទៅហើយលើគ្រូពេទ្យមើលមើលទៅរួយឬមិនរួយអោះទៅរួយមិនរួយបើមើលហិចហិចស៊ូស៊ូអានេះស្នាមតគ្នាមើលស្នាមតោះទៀតតាណាស់អីទេអឺអូតាមមិញនេះក្រុម10គ្នាទេលោកវុធបាទ50000មកគោទេមិញអោចូលរូលកាយពេជ្រសៃហាអានេះមិនឈឺមិនវាយមែនទេបាទអោចូលរបស់ទីលេខអាយយ៉ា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 លាក់ចេញពីសំវៀនបាទអូយថ្ងៃនេះពេជ្រសៃហាដល់កបានបាយដល់ទៀតពេជ្រសៃហាដល់ជូលដោយឆ្វេងទីលឹកអបកជាប់ជង្គង់ស្ដាំពេជ្រសៃហារុញទីលឹកទៅនឹងសង្វៀនជង្គង់ស្ដាំពេជ្រសៃហាឡើងទីឡើងវាយឡើងអីហើយអបយកពីទូឲ្យមើលទៅតែកំភ្លេចតែយើងក៏បោះបាយឈាមហូរបាទពេជ្រសៃហាដល់ជូលមុខកាយស្ដាំរបស់សៃហាអាមួយរៀបពេជ្រសៃហារុលកែងហឺចាប់ទឹកទី3ចាប់កាត់ទី3ការបាញ់អ្នកតស៊ូដ៏អស្ចារ្យមានវីតាមីន B12 សម្រាប់ជួយឲ្យកម្លាំងខ្លាំងក្លាជួយដល់ការបើកបរប្រកបដោយសមត្ថភាពមិនមួយគេអូយដៃម្នាក់ឡើងមែនបាទរ៉ៃហូតាមការប្រកួតទីលេខអោបពេជ្រសៃហារុលកែងកែងបោកជង្គង់ទៅជាមួយបំបាយដោយវ៉ែនសបលវិញអេយ៉ាយ៉ាយ៉ាណាឆ្វេងរបស់ពេជ្រសៃហាចលត់ឆ្វេងតាមដាល់អ៊ីលិចខ້ອຍគោះជើងក្រោមពេជ្រសៃហាឡើងជង្គង់អ៊ីលិចផ្ដួលបានឬក៏ពេជ្រសៃហាជារះផ្ដួលអូហូយជង្គង់ឆ្លួតអាហាជង្គង់មួយម្នាក់បត់ជង្គង់ទៅបត់ជង្គង់មកដូចគ្នាឡើងជង្គង់មួយទៀតហើយរូលបន្តទៀតជង្គង់ចាក់ទៅក្រោមចាក់ទៅក្រោមមួយសូមសម្លេងយោមួយទៀតមក
Bên Seyha snap bắt chuột ឲ្យ mình. Ba. Quay một con chậm. Quay xoay cái đắp đai con của Silek. Cái bắt Bên Seyha mnol. Liên cho cung cái đắp của Bên Seyha. Cho cung chuyền Silek. À, bấm bay. Nhà cái đắp bấm bay đi đây. À, được tiếp đi chun lục từ lục rất phong mà. Ba. À, bạn mau giật hai cái bài của bạn mới đó. អោបិចទេហាកាច់ឃ្លីជាប់នឹងសំណាញ់សងវៀនហើយអបាយទៀតទូនេះគេជន់ក៏ជ្រុលតាមហើយឡើងអង្គុយដែរបាទចូលអស់ហើយយល់អស់មិនដាក់អីអង្គុយទេលើក្រោយដាក់ចូលអស់សុបាយទៀតដាក់ចូលពេជ្រហាដល់ស្នាមទីលេខអោបឡើងជង្គង់ពេជ្រហាជង្គង់ទីលេខជង្គង់ជ្រេទីលេខអាទីលេខលើដៃសញ្ញាប្រាប់បញ្ញាកដាលខ្ញុំយុទ្ធធរណាអត់ស៊ីខ្សែរីហើយក៏អត់លោបលក្ខន្តិកៈនៃការវាយដែរបាទដំពេជ្រទេហាទីលេខបញ្ជាក់ទៀតលើកំពេជ្រទេហាទីលេខលើដៃប្រាប់ទៀតហើយបញ្ញាកដាគឺបំបីផងបាទទីលេខដូចជាមានជំនឿចិត្តលើខ្លួនហើយណាគឺមានជំនឿចិត្តក្នុងបាយបាយជាង10គ្នាហ្នឹងហើយបាទចាំមកមើលពីចង្ហាយដែរណាមិញណាបាទបន្តនឹងគ្នាបានទេចាំវាជំនឿខ្លួនដាក់ទេអស់បានគ្នាចាំប្រាប់ពេជ្រសីហាអោបទីលេខចាប់ជាប់ហើយបបែកដាជូលវាយៀបដល់ស្ដាំដែរដាកំពុងរុលកែងកែងបាទកែងដែរតែកែងមិនមុតកែងមិនជូលអរិយដាក់ដាក់កំពុងទៅមួយចាប់ទឹកចាប់ទឹកទី4នឹងរង្វាន់ជាអ្នកទឹកសកលទៀតតារាបាវអ្នកតស៊ូដ៏អស្ចារ្យចង្គង់ទម្លាក់ទៅទៀតអើយវ៉ាពេជ្រសីហាមានប្រុងទម្លាក់2ដងឯងចង្គង់ជួយអ៊ីឡាក់អោបអត់ចង្គង់អត់ទេស្មៃដែរបាទ2ដងហើយ3ដងទាំងហ្នឹងហើយពេជ្រសីហាបាទច្បាស់ទៅក្រៅនេះសំឡេងយូរខាងខ្លាំងមួយទៀតមកបាទពេជ្រសីហាអូយឆ្វេងស្ដាំសីហាល្អណាស់ចកុងទីឡាក់ចកុងឆ្វេងទីឡាក់បបាយដៃលោកបាយសបាបន្តទៀតឆ្វេងមកស្ដាំរបស់សីហារយៈឆ្វេងទីឡែកបាទទីឡែកបង្ហាញថាខ្លួននៅមានកម្លាំងពេញតែងកៃស្ដាំសីហាកៃស្ដាំរូកៃតែងបោះលោកវាយសមាបាយបាទបន្តការប្រកួតទៀតចង្គង់ឆ្វេងអូយចង្គង់ឡើងពីក្រោយបាទលោកធីនរិទ្ធអត់បានទេអត់នៅក្បែរក្បែរខ្សែនេះលោកធីនរិទ្ធដើរទៅហើយបាទធ្លាក់ទៅលើវិញអូធ្លាក់ឲ្យឡៅហើយបាទវត្តស្វាយមែនទែនតទៀតបាទពេជ្រសីហាព្យាយាមអោបបាទបាយតាជាថ្មីដល់50វិនាទីចុងក្រោយហ៊ឺហ៊ឺហ៊ឺបាទចង្គង់ជួយរបស់ទីឡែកបាយតាបាយមិនហើយអោបគ្នាយូរម៉ែខាងមកណាចូលពេជ្រសីហាម៉ាត់ម៉ាត់វាចំដងខ្លួនចង្គង់ឆ្វេងចង្គង់ស្ដាំ20វិនាទីចុងក្រោយស្ដាំមកដែរអត់ដៃទេវ៉ាអូអូមិនដៃទេដែរកណ្ដាប់ដៃរបស់ពេជ្រសីហាចប់ចាទឹកទី5ត្រូវបានបញ្ចប់ទៅហើយវ៉ាសូមសម្លេងយកឲ្យខ្លាំងខ្លាំងមួយទៀតមកអ្ហ៎
จังสตาร์บัตเตอร์របស់ចៅក្រោមរបស់អញ្ញាកដាលចាឥឡូវនេះលទ្ធផលជាផ្លូវការបានមកដល់ទុកគណៈកម្មការរបស់យើងហើយដូច្នេះនេះខ្ញុំសូមអនុញ្ញាតប្រកាសជូនបង្គោលក្រហមកីឡាករពេជ្រសេហាទទួលជ័យជម្នះលើកីឡាករបង្គោលខៀវដោយពិតទូ